រស់នៅក្នុងភៀបជាសុកបានគេថាមានតែព្រះធម៌ទេដែលជាអសត់ដល់ប្រសាញាតិញោមពុតបរិស័ទសពថ្ងៃយើងក៏មានរោគអាភៀតជំងឺគ្រប់គ្នាទាំងអស់มันអាចបុគ្គលណាមួយដែលថាកិច្ផត់អំពីជំងឺដង្កាត់ទេ ក៏ប៉ុន្តែជំងឺខ្លះក៏ជំងឺផ្លូវកាយប៉ុន្តែជំងឺផ្លូវចិត្តប្រព្រឹត្តទៅដែលយើងទាំងអស់គ្នាតែងតែជួបរឿងរាយសោកតក់នៅក្នុងជីវិតរបស់យើងនេះឯងគឺมันងាយជាបាលតែយន្តខ្ញុំអញ្ចឹងតតទៅយើងបានស្ដាប់នៅប្រធាអញ្ចឹងទៅក៏ ជាការបានមកនៅភាពសុកស្ងប់ទៅតាមផ្លូវចិត្ត្វេតបិតដែលញាតិញោមជាពុទ្ធបរិស័ទមានការរវល់វិមិញញ៉ឹកនៅក្នុងកិច្ចការងារចិញ្ចឹមជីវិតប្រក្តីរបស់យើងមានកូនប្រពន្ធឬក៏ប្តីនឹងនឹងគឺថាត្រូវការចិញ្ចឹមមេត្តាបេតានោះនៅក្នុងការគ្រប់គ្រងផ្ទះហ្នឹងឯង គឺមានភាពរវល់ច្រើនណាបងហ្នឹងឯងរវល់ហ្នឹងគឺថាកឹកបែកផ្សាយណាបងហ្នឹងឯងពីមួយថ្ងៃទៅមួយថ្ងៃហើយត្រូវការកឹកគូការរស់នៅចិញ្ចឹមជីវិតនៃឯងមានកូនមានប្រពន្ធច្រើននឹងមានញាតមានបរវារជាទៅក៏កឹក គូណាពីមតថ្ងៃទៅមតថ្ងៃនឹងពីមតឆ្នាំទៅមតឆ្នាំនឹងឯងគិតថាជាការខ្វល់ខ្វាយសម្រាប់ចិញ្ចឹមជីវិតនៃឯងនឹងចឹងប្រកដីនៃការរសនៅនឹងឯងគឺថាមានភាពរវល់ច្រើននឹងអ្នកមានត្របសម្បត្តិក៏មិនប្រកាសថាបានសុខនោះដែរហើយអ្នកដែលក្រត្របសម្បត្តិក៏មិនប្រកាសថា ជົບរឿងរ៉ាវកើតនៅសកលលោកចរានដែរក៏ប៉ុន្តែការមានការបានក៏ប្រព្រឹត្តទៅជាការសុកក៏មានទៅប៉ុន្តែពេលខ្លះក៏មិនបានសុកពីព្រោះអាការៈចេះតែចង់បានទៅក៏បានមកប៉ុន្តែឋិតនៅក្នុងភពជាបកលដែលมันសុកទៅតាមផ្លូវចិត្តបានត្របសម្បត្តិមានផ្ទះសម្បែងធុំស្កឹមស្កៃ ប៉ុណ្ណាក៏ដោយតែក្រុមគ្រួសារកូនប្រពន្ធប្តីមិនឋិតនៅក្នុងអវាទមិនឋិតនៅក្នុងធัวឃើញទេបងណឹងហើយដែលយើងទាំងអស់គ្នាចេះតែចង់បាននៅធัวចេះតែចង់បាននៅសេចក្តីសុខចឹងប្រឹងប្រែងស្វះស្វាយរកទ្រព្យសម្បត្តិធ្វើម៉េចដើម្បីឲ្យមានហើយឫស្សីមួយយ៉ាងគេថាបើក្រនាំឲ្យគេមើងងាយ ហើយហ្នឹងហើយអញ្ចឹងចេះតែប្រឹងហៃតែរឿងប្រឹងហ្នឹងក៏វាមិនជាការហាមខត់អីដែរប៉ុន្តែក្រាន់តថាយើងព្រៀបទៅនៅក្នុងសេចក្តីសោកដែលទទួលបាននៃទ្រពសម្បត្តិយ៉ាងណាឬក៏ក្រទ្រពសម្បត្តិយ៉ាងណាតែអារឿងบ้านនេះញាតិញោមដែលបានមកហើយនៅក្នុងក្រមក្រោសានៃឯងគឺថាมันមានធေါ်បៃចែកទ្រពសម្បត្តិมันប្រព្រឹត្តទៅតាមធေါ် និងគឺថាធ្វើឲ្យយើងនឹងក៏ដល់នៅសេចក្តីຕົកលម្បាក់ច្រើនដែរហ្នឹងអ្វីបាត់តែមានទ្រពសម្បត្តិកណ្ដួយណាញាតខ្ញុំហ្នឹងពីព្រោះរឿងហ្នឹងវាជារឿងបិទតែនៅក្នុងបច្ចុប្បន្ននេះពេលខ្លះក៏គេមិនបានគិតដល់ចំណុចហ្នឹងទេតែនៅក្នុងព្រពុទ្ធសាសនាលោកបែងចែកមានទ្រពសម្បត្តិហ្នឹងក៏ត្រូវតែចេះចាត់ចែងឲ្យបានល្អហ្នឹងគឺថារសនៅសក់ នឹងចិញ្ចឹមកូនចិញ្ចឹមប្រពន្ធចិញ្ចឹមឪពុកម្ដាយឃើញទេមានប្រតពសម្បត្តិនឹងក៏សបាយរីករាយនៅក្នុងគ្រួសារហ្នឹងហើយមានការប្រព្រឹត្តទៅនៅក្នុងភៀបជាបគលដែលមានធောឪពុកម្ដាយហ្នឹងក៏មាននៅព្រមម vih រធក្រោបសំដប់ទៅលើកូនប្រុសស្រីរីឯកូនប្រុសស្រីនឹងឯងក៏ស្គាល់តួនាទីរបស់ខ្លួនឃើញទេប្រពន្ធប្តីហ្នឹងក៏ស្គាល់តួនាទីរបស់ខ្លួនអាហ្នឹងទៅផ្សព្វ តែបើមិនចឹងទេក៏នៅតែមានការខ្វល់ខ្វាយច្រើនដោយសារមនុស្សយើងផ្លិចនៅទូនីតិផ្លិចនៅធัวដែលព្រះដ៏មានពរភាពព្រះអង្គទ្រង់ត្រាស់សម្ដែងក៏ពុកម្ដាយជូនកាបង្កើតកូនមកក៏ផ្លិចនៅទូនីតិរបស់ខ្លួនឯងតែត្រូវធ្វើយ៉ាងម៉េចត្រូវចិញ្ចឹមកូននឹងឲ្យកូនសិក្សារៀនសូត្រនឹងឲ្យកូននឹងជាអ្នកទទួលនៅមរតក ឬក៏ថាចែកទ្រពមរតកយ៉ាងណាគឺថាយើងអត់បានចាត់ចែងឲ្យល្អអញ្ចឹងទៅបានទ្រពសម្បត្តិមកច្រើនក៏ដោយយាត់ញោមពុតបរិស័ទបើសិនណាជាយើងមិនបានដើរតួលេទីជាមេត្តាបេតាដល់ល្អទេនឹងទ្រពសម្បត្តិដែលបានច្រើនមកជួនកាលក៏មិនបានថិតថេរគឺបានសក់រហូតដែរហ្នឹងឯងយាត់ញោម ចង់បានឲ្យកូនល្អចង់បានឲ្យកូនសុខទៅកូននឹងអត់បានទៅរៀនហើយកូននឹងមិនមានការប្រព្រឹត្តទៅទៅតាមទូនីតិដែលព្រះរាមមានពរភិបអង្គសម្ដែងពុកម្ដាយចាស់ឲ្យក៏មិនមើលនឹងឲ្យຕົកពុកម្ដាយចោលចឹងទៅអត់បានចិញ្ចឹមផងរឿងអីដែលបានសក់ញាតិញោមពុតបកថាញាតិញោមខំប្រឹងរកណារោគក្រពសម្បត្តិនឹងតាំងពីចាប់ដៃគ្នាមករហូតដល់មានបុត មានកូនរៀបឪពុកម្ដាយឯណាកូនគេមិនបានស្គាល់ទូណេតិរបស់យើងណាយើងបំពេញទូណេតិជាពុកម្ដាយល្អហើយនឹងចិញ្ចឹមកូនចង់ទៅឲ្យកូនទៅរៀនទៅហើយចែកទ្រព្យសម្បត្តិអីហ្នឹងឲ្យកូននឹងទទួលនៅទ្រព្យមរតកដសសម្គគួរឲ្យហ្នឹងឯងចែកចំណេះដឹងឲ្យកូនរៀនដល់ឋានៈខ្ពស់ក៏ប៉ុន្តែពេលខ្លះมันបានអំពីកូនមកវិញទេ យើងសួរចឹងថាពុកម្ដាយចិមកូនចង់តែបានទេថាទេរឿងទាំងអស់នេះវាអាស្រ័យទៅលើរឿងការដឹងគុណដឹងសេចក្តីល្អនៅពុកម្ដាយតែប៉ុណ្ណោះតែបើកូនมันបានដឹងដឹកឃើញថាអាការប្រឹងប្រែងរបស់ពុកម្ដាយការបង្កើតខ្លួនមកហ្នឹងបានត្រឹមតែសុបាយរីករាយត្រឹមតែគាត់ពីរនាក់ហ្នឹងទេដល់ពេលចាស់ទៅកូននឹងអត់ស្គាល់តួនាទីរបស់ខ្លួន ឃើញហ្នឹងមានសិកដីសុកមកពីណាយញាតិញោមអត់ចិញ្ចឹមពុកម្ដាយទេយកពុកម្ដាយនឹងឯងទៅបោះចោលទុកចោលនឹងកាត់ចាស់ហើយហ្នឹងបាទណាអត់មានកិច្ចគោរពប្រតិបត្តិហើយអត់មានការបំរើមេត្តាបេតាឲ្យល្អនោះទេឃើញទេបាទអាហ្នឹងឯងដែលនាំឲ្យមាននៅសិកដីទុកអូណាបងចឹងញាតិញោមពុទ្ធបរិស័ទប្រសើរគ្រប់រួមទាំងអស់ នឹងปกម្ដាយការបង្កើតកូនមកក៏ត្រូវតែមាននៅព្រម vih ារធោត្រូវប្រកបទៅតាមទូនេតិឲ្យមានធម៌ប្រចាំខ្លួនទាំងអស់គ្នាចឹងទៅមានមេត្តាករុណាមุทิตានិងអុពេខា និងឲ្យការសង្គ្រោះដោយទូនីតិរបស់ខ្លួនចិញ្ចឹមកូនមកនោះគឺថាបង្កើតមកហើយគឺប្រឹងចិញ្ចឹមបីបាច់ថែរ្សាឲ្យរៀនឲ្យមានទ្រព្យសម្បត្តិចឹងទៅរកគុសុខោឲ្យសំគួរចឹងទៅអាហ្នឹងគឺជាទូនីតិរបស់យើងហើយចែកតោះសម្បត្តិទៅអាហ្នឹងគឺថាពុកម្ដាយដែលមានទូនីតិដល់ល្អហើយ នឹងហើយហើយរកទ្រព្យសម្បត្តិមកមានបានអាហ្នឹងក៏ជាការល្អទៅទៀតសុខទៅក្នុងគ្រួសារហ្នឹងដែលស្ថាមានប្រព៌សម្បត្តិយីហីការគ្រប់គ្រងការនៅហ្នឹងក៏បានសុខទៅនឹងហើយប៉ុន្តែបើចាត់ចែងមិនល្អទេមានទ្រព្យសម្បត្តិហើយក៏ខ្ជិះខ្ជေးទៅអត់បានគិតទំនប់បំរងកូនអីទេឲ្យកូនទៅរៀនអីទេឲ្យកូននឹងដើរតែពីលាវាសាយប្រព្រឹត្តរឿងមិនល្អមិនហាម៥ប ហើយកូនធ្វើចៅកូនលួចត្របសម្បត្តិណានេះណានោះទៅកាប់ចាក់អីទៅក៏ទៅធានារាប់រងឲ្យតែថាធ្វើមិនឲ្យកូនរួចខ្លួនអាកូនខុសយ៉ាងម៉េចក៏ដោយនឹងទឹកចិត្តឲ្យពុកម្ដាយប៉ុន្តែមិនមែនថាឲ្យដាច់អាហាងការទេតែយើងត្រូវទូមានកូនឲ្យបានល្អទៅណាពុកនឹងមុននឹងយើងជួយដល់ឋានៈនោះបីយើងបណ្ដែតបណ្ដោយកូន ដែលអត់មានការបំពេញតួនាទីជាឪពុកម្ដាយនៅពេលដែលកូនប្រព្រឹត្តរឿងមិនល្អនឹងយើងទៅគ្រប់ត្រកូននោះឯងទៅលើកតម្លៃកូនហ្នឹងឯងអញ្ចឹងអត់ហាមប្រាំកូនអានឹងមិនបានទេបងហ្នឹងឯងសម័យបច្ចុប្បន្ននេះគឺថាមានមិត្តភ័ក្ដិខ្លះដឹកនាំទៅក្នុងរឿងមិនល្អបងហ្នឹងឯង មានទៅញៀនឆ្នាំទៅទៅលួចទ្រសម្បត្តិគេទៅហើយដល់ពេលយើងនេះពុទ្ធប្រអាចសម្ដိုင်းនោះនេះមានដាបេតាត្រូវហាម5កូននឹងកូនដែលធ្វើមិនល្អនឹងយើងត្រូវតែហាម5ហ្នឹងហើយឲ្យកូននឹងដើរទៅតាមកន្លងធေါ်ពុប្រិតល្អចឹងទៅសិក្សារៀនសូត្រហើយក៏ភាពស្មោះត្រង់ខំប្រឹងចិត្តជីវិតរកស៊ីទទួលទានអីហ្នឹងគឺថា នៅក្នុងភាពជាបកល់ដែលរកស៊ីត្រឹមត្រូវបងហ្នឹងយើងអាមែនបិចេចកូនឲ្យទៅលួចទេปกម្ដាយខ្លះអាចបានគិតដល់ចំណុចហ្នឹងឃើញកូនលួចឃើញកោតគັບកេងអីគឺថាខ습ខ្ xiu ចឹងទៅហ្នឹងហើយកូនធ្វើបានល្អហ្នឹងហើយប៉ុន្តែទាំងអស់ហ្នឹងគឺថាជាការក comp តែបង្ហាត់កូនហ្នឹងឲ្យធ្វើនៅអំពីអាក្រក់ហ្នឹងហើយ ហើយ data កូនអត់មានធေါ်ហ្នឹងហើយកុំបាច់ចាំបន្ទោសហ្នឹងថាកូនហ្នឹងវាមិនដឹងគុណកូនហ្នឹងវាចេះមួយចោះពីរបើក្លាយទៅជាចោរកម្មអីចឹងទៅពិបាកទូមានណាណាបងហ្នឹងហើយអញ្ចឹងគឺមានសົບមកពីណាដែលយើងប្រឹងប្រែងរកតរប់សម្បត្តិមកមានបានហ្នឹងគឺថាដើម្បីតំណពំរងខ្ចង់បដាមកូនជាទីស្រឡាញ់ប្រពន្ធជាទីស្រឡាញ់ឪពុកម្តាយដែលចាស់ហ្នឹងហើយ ដល់ពេលយើងអត់បានបំពេញកាតព្វកិច្ចទូនីតិ៍បែបហ្នឹងវាអត់បានសុខផងមានតរប់សម្បត្តិមកក៏អត់ចែកអត់មានការចិញ្ចឹមកូនអត់មានការចិញ្ចឹមពួកម្តាយឬក៏អត់ធ្វើប៉ុនធ្វើទៀនអីខ្លះទេនឹងហើយបើតទួលទៀនក៏មានភាពត្បិតតបៀតកំណាញ់ហ្នឹងហើយมันសង្គ្រោះញាតអីទេហើយមានការ ក៏លាក់ទុកអីចឹងទៅអាហ្នឹងក៏មិនបាននៅសក្តិសកដែរមានប្រពសម្បត្តិយើងចាត់ចែងឲ្យបានល្អចឹងទៅចិញ្ចឹមកូនចិញ្ចឹមពួកម្ដាយរស់នៅនឹងជាមួយគ្រួសារហ្នឹងក៏មានការទំនុកបំរងចឹងទៅហើយធ្វើប៉ុនធ្វើសក្តិសកល្អផ្សេងផ្សេងចែកជាទីនចឹងទៅហើយទុកទទួលទីនទៅ អ្នឹងដែរជាចំណុចនាំមកយើងបានសោកដែលថាសោកព្រោះតែមានប្រពសម្បត្តិនោះយើងអត់ចម្ពាក់គេណាហ្នឹងហើយអត់ខ្វល់ខ្វាយរស់នៅក្នុងភាពជាសោកជប់ជុំហើយឪពុកម្តាយក៏មានតួនាទីកូននឹងក៏ត្រូវដឹងពេលដែលពួកម្តាយចាស់ហើយក៏ចិញ្ចឹមគាត់ទៅហ្នឹងហើយហើយមានការជួយកិច្ចការងារណាដែលអាចជួយគាត់បានក៏ជួយសម្រាលគាត់ទៅ នឹងហើយហើយដឹកនាំគាត់នឹងគាត់មិនតន់មានសទ្ធាក៏ដឹកនាំមកគាត់មានសទ្ធានៅពេលគាត់ចាស់ទៅណាគាត់មានភាពជាបុគ្គលដែលចាស់ទៅហើយมันអាចចេះទៅចិញ្ចឹមជីវិតយើងរហូតទេអញ្ចឹងត្រូវដឹកនាំគាត់ឲ្យមាននៅការធ្វើនៅសេចក្តីល្អខ្លះហ្នឹងគាត់មិនតន់មានសិលក៏ដឹកនាំគាត់ឲ្យមានសិលទៅនឹងទៅវត្តស្ដាប់ធម៌ទៅ នឹងចម្រើនដោយសេចក្តីល្អតើអានឹងដែលជាកតាបកិច្ចហើយដល់ពេលគាត់នឹងត្រូវធ្វើមរណកាលទៅយើងក៏ត្រូវបនអុតឹសជូនដល់គាត់ទៅអានឹងជាកូនដែលត្រូវហើការបានភៀបនៅសេចក្តីសុខនឹងគឺមានភៀបកតញ្ញូ នឹងបានដឹងគុណចំពោះលោកអ្នកដ៏មានគុណពេលចាស់ពុកម្ដាយចាស់ទៅក៏មិនទុកចោលចិញ្ចឹមគាត់ជួយធ្វើកិច្ចការងារគាត់នឹងហ່າຍថែរក្សាទ្រពមរតកដែលពុកម្ដាយបានទុកឲ្យហើយនឹងហើយក៏ពេលដែលគាត់ធ្វើមរណកម្មទៅក៏ចិញ្ចឹមជីវិតប្រពន្ធកូនទ្រពសម្បត្តិមានហើយត្រូវធ្វើទៀនអតឹសជូនដល់គាត់នឹង គំថាគាត់ស្លាប់ទៅហើយមិនបាច់គិតធ្វើទៀនធ្វើអីអត់ទើសជូនដល់គាត់ទេនឹងគឺថាយើងបំភ្លេចគុណបំភ្លេចសេចក្តីល្អរបស់គាត់ទៅអាហ្នឹងក៏មិនល្អដែរអញ្ចឹងណាអញ្ចឹងយើងមានធៀបហ្នឹងក៏ល្អដែរណាបងពេលខ្លះយើងមានធៀបអពុកម្ដាយដែលគាត់បានអឺ ធ្វើមរណកាលទៅធ្វើជាเจดีย์មួយឬក៏ធ្វើសម្រាប់ដាក់ធាតុមួយនៅខាងមុខផ្ទះក៏បានដែរមិនបាច់ចាំយកទៅវត្តទេណាញាតិយកនឹងប៉ែនតៃយើងខ្លាចប៉ះខ្លាចឲ្យពួកម្ដាយពេលដែលគាត់នៅនោះมันខ្លាចទេប៉ន្តែដល់ពេលគាត់ស្លាប់ទៅនោះនឹងកូនខ្លះហ្នឹងគឺថាមានការខ្លាចប៉ះខ្លាចរអាពួកម្ដាយហ្នឹងឯងมันហ៊ានដាក់នៅលើផ្ទះទេ តែបើស្នែងរមាំងបើស្នែងដំរីអឺផ្លុកដំរីឬក៏ឆ្អឹងសัตว์អីហ្នឹងអាចយកទៅតាំងលើហ្នឹងបានហ្នឹងជាសាកសពតែតើបងសាកសពសัตว์តែអត់ខ្លាចទេដល់ពុកម្ដាយឯងហ្នឹងអត់ហ៊ានតម្កល់លើផ្ទះអត់ហ៊ានធ្វើនៅសធូបអីសម្រាប់តម្កល់ពុកម្ដាយឯងក្រំតែនមស្ការបូជាអត់ទេអាហ្នឹងមានឆឹងបានណាព្រោះມັນមិនប្រទោសទេអាហ្នឹងគឺថាវាជារឿងមួយដែលយើងខ្លាច នឹងឲ្យคลายខ្មោចនឹងឯងបន្តែកអាការៈរស់នៅពុកម្ដាយបៃម៉ាច់ថារសារពីមុនមកនឹងគាត់អោបគាត់កោសគាត់មើលការខុសត្រូវកូននឹងគឺថានៅរមរស់នឹងគឺអត់ខ្លាចដល់ពេលគាត់ស្លាប់បែរជាខ្លាចហ្នឹងអានឹងដល់ពេលយើងខ្លាចទៅយើងអត់ហ៊ានដំកល់ឪពុកម្ដាយនៅលើផ្ទះឬក៏នៅសធូប មកផ្ទះអីចឹងទៅធ្វើជាកលែងដែលយើងគោរពបូជាណាថ្ងៃសល់ថ្ងៃអីចឹងទៅមិនឲ្យទៅគោរពថ្វាយមិនគុំឆ្អឹងឯហ្នឹងតែគឺរំលឹករលឹកដល់គុណនឹងគឺសេចក្តីល្អនៅពេលដែលយើងຕົកខាងមុខចឹងទៅឬក៏នៅលើផ្ទះហ្នឹងយើងនឹកឃើញណោពុកម្ដាយរបស់អញគាត់ລັບទៅគួរឲ្យនឹកគួរហេ ឡោះឡៃដែរចឹងគួរតែធ្វើប៉ុនអត់ទៅទៀនអីចឹងទៅណាអាហ្នឹងគឺថាជាផ្នែកនៃការដឹងគុណរបស់កូនប្រុសសរៃហ្នឹងឯងយើងមិនមែនថាទៅថ្លែងគុំឆ្អឹងទៅគ្រប់ខ្មោចអីទេតែយើងដឹកកលឹកដល់គុណគឺសេចក្តីល្អដែលពុកម្ដាយបានធ្វើមកលើយើងហ្នឹង តែมันអាចកាត់ថ្លៃបាននោះណានឹងគុណនឹងគឺថាយ៉ាងក្រាស់ក្រែលដែលពពុតក៏ព្រះអង្គមិនបានរອບប្រមាណថាប៉ុណ្ណេះប៉ុណ្ណោះដែររឿងគុណពុកម្ដាយនេះអញ្ចឹងយើងគោរពបូជាទៅនឹងដោយគាត់នៅក្នុងនោះយើងស្និទ្ធស្នាលបានដល់ពេលគាត់ស្លាប់ទៅធ្វើធាតធ្វើកលែងដល់ល្អអញ្ចឹងទៅសម្រាប់បូជាគោរពគាត់អញ្ចឹងទៅ បងយើងជួងការយកទៅដាក់វត្តនឹងមនុស្សម្នាក់ម្នាក់នឹងចូលចិត្តចង់បានទៅធ្វើเจดีย์ដាក់ពុកម្ដាយនៅវត្តអត់ដឹងថាវត្តនឹងជួងការเจดีย์របស់សងឲ្យទៅទៀតហ្នឹងឯងអ្ហាប្រកេនលោកតែ100អីចឹងទៅសុំធ្វើเจดีย์យូយូសុំដាច់ប្រាយបាទហ្នឹងយកធ្វើជាម្ចាស់កម្មសិទ្ធិហ្នឹងអត់ដឹងណា ទៅហួងហែងចេតីប៉ះដល់ពេលលោកត្រូវសាងសង់សាលាកតអីចឹងទៅលោកប្រាប់ថាញោមអត្តមាត្រូវការកោះចេតីអត់បានទេចេតីម្ដាយខ្ញុំឪពុកខ្ញុំណាយរបស់ខ្ញុំរាយតាមការបើករបស់សង់នឹងលោកអនុញ្ញាតឲ្យធ្វើប៉ុន្តែវាជាេតីរបស់សង់ដល់សង់លោកត្រូវការធ្វើកតសាលាអី នឹងដល់ពេលចឹងទៅមានរឿងក្តាមក្តីជាមួយโลกទៅទៀតហ្នឹងហើយដោយសារតែការហួងហែងហ្នឹងថានៅសម័យសក្ាក្រាចនេះខ្ញុំបានសុំโลกរួយហើយហ្នឹងឥឡូវគុណចាស់ក្រោយព្រះអង្គគាត់ព្រះអង្គហ្នឹងមកសាងសង់សុំมันបានចឹងហើយចង់꼿ចង់អីធ្វើយ៉ាងម៉េចដើម្បីធ្វើសាលាធ្វើគាត់អត់បានទេ នោះគឺតរវាផ្ដាច់អាហង្ការចឹងតែម្ដងតែនឹងគឺចិដីរបស់សង្ឃយើងអត់អាចមានសិតអីដើម្បីទៅស្រែកលោឡាថាយ៉ាងនេះយ៉ាងមួយបានទេព្រោះរបស់សង្ឃហាងគេទិញប្រក ேன் មកគេថាសង្កសៈទេមៈទៅឲ្យអញ្ចឹងកិច្ចការងារទូរនីតិគឺប្រសងលោកសាសងហ្នឹងគឺលោកធ្វើ គាត់ធ្វើសាលាអាហ្នឹងវាជារឿងរបស់លោកនឹងហើយដល់ពេលយើងទៅហួងហែងថាជាបោះយើងទៅទៀតអាហ្នឹងវាយើងគិតមើលទៅបងនឹងរឿងទឹករឿងទោសរឿងអីអាហ្នឹងយើងជិះពាក់សងឬក៏យ៉ាងម៉េចអាហ្នឹងវាចាត់ចែងទៅតាមខាងវិន័យអីចឹងទៅតែយើងចូលចិត្តបងចូលចិត្តរឿងធ្វើចេដីហ្នឹងនឹងចេដីជុំវិញវត្តចឹងទៅ នឹងរកតកន្លែងសាងសង់សាលាឬកតអែអត់បានឯងចឹងសិតទៅចេដីហ្នឹងដល់ចេដីច្រើនពេកទៅហ្នឹងញាតិញោមពុតបលសັດកឹតមើមើបើជាដីរបស់សងបងហើយណាមួយទៀតរឿងយកទៅដាក់វត្តហ្នឹងឯងមានកូនមានអ្នកណាចៅណាទៅຝៃបង្គុំគ្រប់បូជាពងបតាជុំកាលហ្នឹងយកទៅទុកចោលបណ្ដាហីប៉ា นังไฮอ่าមួយឆ្នាំមកบังสโกលឯម្ដងអានឹងក្រាននឹងពេលខ្លះຕົកចោលបរាយរອບឆ្នាំអត់បាននិករលឹកទៅដល់កອດផងនឹងថ្ងៃទៅចេះដីខ្លះនៅវត្តខ្លះទៀតអត់មានទាំងចាក់សោផងចោលនឹងវាឃើញកោតល្អល្អនាំគ្នាទៅលួចកោតនឹងចាក់អាឆ្អឹងចោលអស់អញ្ចឹងហ្នឹងហើយមាននានាគេទៅគោរពបូជាពុកម្ដាយអត់អានឹង ហើយយើងគិតថាយកទៅវត្តហ្នឹងជួនកាលឲ្យពុកម្ដាយយើងនឹងស្ដាប់ធម៌អាហ្នឹងមិនទេញាតិញោមពុទ្ធបរិស័ទតាំងកពិតឆ្អឹងវាទៅជាអីទៅហើយណែយើងឲ្យទៅស្ដាប់ធម៌ហ្មិចស្លាប់ទៅគឺមិនដឹងគេទៅណាផងអញ្ចឹងយើងត្រូវដឹងផងហើយជាពិសេស បើមានធាតមានអីទៅក៏ធ្វើកលែងដល់ល្អនៅផ្ទះយើងឬក៏ផ្ទះរបស់ក៏ដែលគួរសំរុំអញ្ចឹងទៅយើងដាក់ទុកសម្រាប់គ្រប់បោជាពេលថ្ងៃសិលថ្ងៃអីនិករលឹកពីគុណគាត់អញ្ចឹងទៅនឹងហាងមានប្រជេតដីក៏ធ្វើទៅនៅផ្ទះរបស់យើងហ្នឹង បាទពុត្រព្រះអង្គរឿងខ្ពស់ទៅពីលើទៅហើយធៀបពំដែយយើងក្រំទៅថ្វាយអង្គមពពុទ្ធផងថ្វាយអង្គមពុកម្ដាយគោរពអ្នកកលឹកដឹងគុណណាណាព្រោះមិនទៅថ្វាយអង្គមខ្មោយទេនឹងមិនទៅបន់ឲ្យក៏ជួយតិចទេតែយើងគោរពបৌជាដោយគុណដោយពពុទ្ធចឹងដែលគេធ្វើនៅបជាដីធំធំគឺសម្រាប់អីសម្រាប់បৌជាគុណអ្នកឃើញដល់គុណរបស់ព្រះអង្គទៅក៏ថ្វាយបង្គំដោយសេចក្តីគោរព នឹងថាព្រះអង្គជាបុគ្គលអស្ចារ្យជាបុគ្គលមានគុណដ៏ប្រមាណមិនបានนาะនឹងយើងដឹករលឹកដល់គុណទៅព្រះអង្គបានសម្ដែងធัวមានការប្រះដឹងឡើងនៅក្នុងโลกនេះគឺថាជាការអស្ចារ្យយើងដឹករលឹកដល់គុណព្រះអង្គមានដំណើរដ៏ល្អហ្នឹងឯងអញ្ចឹងយើងដឹកឃើញអញ្ចឹងទៅណាគុណប្រធောប្រសងដល់ពេលពុកម្ដាយរបស់យើងក៏យើងដឹករលឹកឃើញថាក៏ជាបុគ្គលដ៏ល្អ ដែលបានចិញ្ចឹមតំលប់បំរងបៃបាច់ថេរសាយើងមកណាហ្នឹងគោរពបោជាដោយគុណណាហ្នឹងហ្អោມັນបានទៅដឹកដល់ណាទេគឺដឹកដ៏គុណតែបំណោះអញ្ចឹងណាណាអញ្ចឹងអានឹងគឺជាស្មារតីសម្រាប់ការដឹករិលកដែលយើងមានទូន िती ជាកូនហ្នឹងធ្វើតបិតគាត់ធ្វើមរណកាលទៅបើគាត់នៅនោះ យើងកូនប្រុសស្រីនឹងមានកិច្ចតួនាទីគ្រប់បោជាដែលការចិញ្ចឹមគាត់នៅពេលដែលគាត់ចាស់ចឹងជួយធ្វើកិច្ចការងារអីចឹងទៅឲ្យថែត្រាទ្រពមរតកដែលគាត់បានចែកឲ្យមកអញ្ចឹងទៅណានឹងតទទួលនៅមរតកគឺអាវ៉ាតអីចឹងទៅការពាក្យទូមានព្រៀនបដារបស់គាត់នឹងពលពុកម្ដាយតែងតទទួលមានកូនធ្វើនៅអង្គើល្អអញ្ចឹងកូនខ្លះចាំបងពុកម្ដាយ ប្រាប់២៣ម៉ាត់មុននឹងពេលដែលគាត់ស្លាប់ទៅហ្នឹងចាំជីវិតហ្មងកូនត្រូវធ្វើល្អកូនប្រឹងប្រែងរកស៊ីเติបកូនមានណាកូនប៉ុណ្ណឹងចាំហ៎ចាំពាក្យបានល្អណានឹងពាក្យបុកម្ដាយហ្នឹងគាត់ទូមានឲ្យយើងធ្វើល្អអញ្ចឹងចាំនៅឲ្យពេលដែលគាត់បានប្រាប់និងប្រឹងប្រែងអញ្ចឹងទៅគុំធ្វើនឹងព្រះអក្សរអ៊ីចឹងណាយើងចាំអញ្ចឹងទៅហើយដែលគាត់ធ្វើមរណកម្មទៅក៏យើងមានការនឹករលឹក ដោយការមានធាតមានអីហ្នឹងក៏ຕົកនៅផ្ទះឬក៏អាចធ្វើក alé គួរមកជាបានមានចេដីឬក៏អីចឹងទៅតែរឿងយកទៅវត្តទៅវ៉ាអីហ្នឹងក៏យកក៏យកប៉ុន្តែយើងត្រូវគិតមើលផងជួនកាលយើងយកទៅនឹងលែងបាត់អាធាតហ្នឹងទៅលែងទាំងដឹកឃើញគុណម៉ែអើទៀតនឹងចៅកើតមកមិនដឹងជាធាតយាយនៅណាឈ្មោះនៅណា ម្ដាយពុកនៅណាអញ្ចឹងវល់វល់ណាបងណឹងហើយអញ្ចឹងអញ្ចឹងទៅវាអត់មាននៃការគោរពដឹងគុណអីទេណាអញ្ចឹងយើងຮູ້នៅបើសិនណាជាអត់មានធัวអត់មានទួលនីតិនឹងកូនក៏ត្រូវស្គាល់ទួលនីតិពុកម្ដាយមានទួលនីតិយ៉ាងណាទេគឺថាຮູ້នៅក៏មិនស្ូវបានសោកដែរមានត្របសម្បត្តិកណ្ដាល រឿងបដិប្រពន្ធហ្នឹងក៏អញ្ចឹងដែរបាទសម័យកាលនេះនឹងមានការឈ្លោះទាស់នឹងប្រកាន់រឿងនេះរឿងនោះព្រោះតែខ្វះនៅធัวហ្នឹងឯងហើយម្នាក់ម្នាក់ចង់បានសក់ណានឹងឲ្យរៀនធោះសិតតធណានៃណាប៉ុន្តែជួនកាលអាចផ្លិចចំពោះអាចំណុចដែលយើងត្រូវគោរពទូរនីតិដែលយើងត្រូវធ្វើជាប្រពន្ធរបស់គេហើយជាបដិរបស់គេនឹងត្រូវធ្វើយ៉ាងម៉េច នឹងឡើងយកប្រពន្ធមកក៏ມັນមាក់ងាយມັນចេះស្ដីប្រមាថដូចជាខ្ញុំបំរើអីដែរជើងយកមកដល់នឹងឲ្យគេថាពេញច្បាប់ប្រាប់គេឃើញហ្នឹងហើយបានគ្រឿងអលង្ការមកក៏ចែកទៅនឹងឲ្យដល់ប្រពន្ធទៅនឹងឯងណាមានការសង្គ្រោះដោយមានការមិនកបត់ឯនឹង ណ៎ហ្នឹងគឺភាពជាប្តីណាដល់ពេលប្រពន្ធក៏អញ្ចឹងដែរអារឿងມັນកបត់គ្នាហ្នឹងគឺសប្ដាហ៍ថ្ងៃហ្នឹងតែតែងតែចង់បានតែមិនហងផងប៉ុន្តែអត់ទេណារឿងកបត់រឿងអីហ្នឹងគឺថាឆ្លោះតាស់តែងខ្វែងកំណត់គ្នាមិនងាយនឹងរកឲ្យស្មាល់គ្នាបានណាអញ្ចឹងអញ្ចឹងក៏មានការបែកបាក់មានការរុះនៅហ្នឹងមិនសុខហ្នឹងឯងកបត់គ្នាទៅវិញទៅមកហ្នឹង ក៏ហោពោលអីចឹងទៅនឹងមិនលទាំងប្តីទាំងប្រពន្ធមិនថាបរោះឬស្ត្រីទេតែយើងមានភាពมันស្มาะនឹងគ្នាខ្វះធัวនឹងហើយគឺប្រព្រឹត្តទៅมันបានសក់ទេទោះបីជាមានប្របសម្បត្តិច្រើនក៏ដោយហេតុអានិយាយចឹងហាក់បីដូចជាចេះដឹងរឿងប្តីប្រពន្ធគេប៉ុន្តែហ្នឹងគឺជាធូររបស់ប្រពន្ធព្រះអង្គត្រង់ មានប្រាប់នៅក្នុងភាពជាបកគលដែលគ្រប់គ្រងផ្ទះហ្នឹងមានប дый មានប្រពន្ធមានកូនហ្នឹងឃើញណ៎នឹងມັນມັນឆ្ងាយអីណាពីធေါ်នោះទេគឺយើងរសនៅបែបបច្ចុប្បន្នហ្នឹងរសនៅជាសក់ហ្នឹងតតែមានការប្រព្រឹត្តទៅមានទូនិទិ៍អញ្ចឹង ណាងមានប្រត៌មសម្បត្តិអីក៏ឲ្យប្រពន្ធចឹងទៅហើយប្រពន្ធនៅផ្ទះហ្នឹងក៏មិនខ្ជិលមិនច្អោះប្រឹងប្រែងធ្វើកិច្ចការងារនឹងប្តីរកបានមកក៏ប្រឹងខំប្រឹងរសារຕົកកុំខ្ជះខ្ជាយលេង bia លាញអីប្រលេងអវាស័យចឹងទៅហើយខ្ជាយខ្ជាយខ្ជិលនឹងធ្វើខ្លួននៅលេងសត្វថាអអស់ប្រត៌មសម្បត្តិប្តីច្រើនចឹងទៅនេះរឿងធ្វើខ្លួនធ្វើអីអាហ្នឹងជឹងធ្វើទៅប៉ុន្តែ បើយើងខ្ជះខ្ជាយប្រອບសម្បត្តិទៅនឹងជើងការទាញយកមកទុកចោលអញ្ចឹងទៅអាហ្នឹងចេះតែមានអញ្ចឹងណាប៉ុន្តែប្រອບសម្បត្តិដែលរកបានមកហ្នឹងมันខំប្រឹងអន្សមទេនឹងលេញលបែងផងអីផងអញ្ចឹងទៅអាហ្នឹងគឺថាធ្វើមិនបានសោះបើខ្វះប្រອບសម្បត្តិហើយប្តីរកមកអត់រដសានឹងខ្ជះខ្ជាយហើយមានការកុហកហ្នឹងហើយមានការមិនល្អបាទ រស់នៅនឹងអត់ຕົកចិត្តគ្នាទេហើយអញ្ចឹងបានតែយើងត្រូវមានភាពស្មោះត្រង់បានបដិឲ្យត្រប់សម្បត្តិមកក៏ចេះរ្សាអញ្ចឹងទៅផងនឹងឲ្យបានល្អនឹងមិនកបតបដិនឹងឧបសាហើយជាពិសេសគឺអត្តចរិតមានសលនៃឯងហៅថាចរិយាមេរយានដល់ល្អសំសូនជាស្រ្តីនឹងប៉ុន្តែឡូវហ្នឹងគេអត់នេះណាផងព្រោះមានសិតចង់ស្មើគ្នាទៅហើយ នឹងហ្នឹងព្រោះគេក៏មានថាហៅថាសមត្ថភាពអាចចិញ្ចឹមជីវិតបានมันពឹងទៅលើប្តីដែរក៏ប៉ុន្តែបើយើងធ្វើហុសវិស័យពីធေါ်ទៅទៀតអាហ្នឹងក៏มันល្អដែរអាងតែសមត្ថភាពចំណេះចំណាញរបស់យើងនឹងឯងវាជារឿងมันល្អដែរបាទពេលខ្លះណាវាខ្លាយទៅជាមានភាពគឺថាមានតែ អញទេជាប we ្រព័ន្ធហ្នឹងដែលមានសមត្ថភាពអាចចិញ្ចឹមបដីបានអញ្ចឹងបាច់ចាំតែធ្វើតាមទូនិតិយ៍អីប្រហែលហ្នឹងហើយត្រូវកបតកបតទៅត្រូវកហកមានការធ្វើអីផ្សេងៗដែលมันមានការប្រក្សសាហ្នឹងមានសក់មកពីណាបងអញ្ចឹងអញ្ចឹងប៉ុន្តែរឿងហ្នឹងវាអ s ្រៃទៅលើការយល់របស់ញាតិញោមពុទ្ធបរិស័ទទេมันបត់ទៅខាងស្រ្តីទេហើយស្រ្តីហ្នឹងក៏មិនមែន ឲ្យបរោះនឹងឯងមើលងាយរហូតដល់តថាມັນបានគរុបខ្លួនឯងជាទូននីតិជាប្រពន្ធនោះដែរចឹងហ៎គឺប្រពុតប្រអងសំដែងឲ្យមានភាពសក់ហ្នឹងគឺថាយកប្រពន្ធមកក៏ត្រូវមានភាពស្មោះត្រង់ដូចគ្នាដែរມັນមាក់ងាយចឹងឃើញហ៎ណាហើយមានភាពស្មោះត្រង់ហ្នឹងអាការដែលរសនៅហ្នឹងມັນមានមួយហេតុទៅរោគមួយទៀតនឹងពី3ទៅបើមានសក់មកវិញណាអាហ្នឹងវាអញ្ចឹង ចឹងរឿងរស់នៅមានការគោរពទៅតាមទូនីតិរៀងរៀងខ្លួនចឹងទៅនឹងប្រពន្ធនឹងក៏ត្រូវមានទូនីតិប្តីក៏មានទូនីតិចឹងទៅរស់នៅចេះសក់កូនក៏មានទូនីតិប៉ុន្តែតដល់ដឹងតសិក្សារៀនធំនិងស្ដាប់ធូរដែលគុណចាស់គ្រប់ព្រះអង្គបានសំដែង ហើយញ្ញត្តពុតបွားស័តចង់ចែកច្បាស់អំពីទូនីតិអីអាចមើលប្រត្រៃបេដកតកតុងអំពីរឿងសង្កេលកៈសោតនឹងគឺមានទាំងអស់នឹងឯងទូនីតិពុកម្ដាយមានប្រមាណកូនមានប្រមាណនឹងឯងណាហើយប្ដីនឹងមានប្រមាណប្រពន្ធនឹងមានប្រមាណ5 5ណាបងគ្រូនឹងមានប្រមាណណាហ្នឹងគឺសិស្សនឹងមានប្រមាណយើង អាចសិក្សាបានតាមបត្រៃបេដអីចឹងទៅតែมันលំអិតទេនៅក្នុងរិត្រៃនេះអាធម៌ភាពក្រានទៅលើកយោមកនៅក្នុងភៀមដែលយើងយល់នៅជាសកដែលចង់បាននៅសេចក្តីសកហ្នឹងគឺថាមានទូនេតិមានការគោរពទៅតាមធម៌ហ្នឹងឯងហ្នឹងឯងដែលយើងមានទូនេតិទៅតាមធម៌ដែលប្រពុតព្រះអង្គត្រង់លើកមកអាហ្នឹងយើងក៏បានសកទៅតាមហ្នឹងឯង នឹងមានពុកម្ដាយក្មេកឬក៏ឪពុកខ្លួនឯងក៏ត្រូវតៃសងគ្រួសារតាមផងខាងកុំថាបានប្តីឲ្យត្រកសម្បត្តិមកហើយឲ្យតើពុកម្ដាយខ្លួនឯងយពុកម្ដាយខាងប្តីអត់មានការមើលការខុសត្រូវហ្នឹងក៏អត់សុខដែរអញ្ចឹងឃើញទេនឹងគឺប្រពុតប្រងសំដែងតាមបើអញ្ចឹងយើងទាំងអស់គ្នាមានធូរមានការគោរពប្រតិបត្តិទៅតាមហ្នឹងទៅនឹងគឺមានភាពសកប្រកប នៅក្នុងជីវិតរស់នៅជាអ្នកគ្រប់គ្រងផ្ទះមិនថាក៏មិនថាប្រុសមិនថាស្រីមិនថាក្មេងមិនថាចាស់ទេឲ្យតែយើងមានទូនីតិអឺតាមដែលប្រពុតប្រអងតรงលើកមកហ្នឹងបាទឃើញទេអញ្ចឹងរស់នៅហ្នឹងគឺថាជាសកបាទរហូតដល់តសំដែងមិនត្រឹមតែ កូនប្រពន្ធប្តីទេរហូតដល់យើងត្រូវគ្រប់ដល់ឋានដឹកនាំទៅទៀតអ្នកគ្រប់គ្រងហ្នឹងហើយអាហ្នឹងគឺប្រពន្ធប្រေါង្អងត្រង់ស្្វាយយល់ច្បាស់លាស់ណាស់បងហ្នឹងហើយមែនថាសម្ដែងធัวដល់ជ្រៅរហូតដល់ថាញាតិញោមពុទ្ធបរិស័ទភ្លេចតួនាទីខ្លួនឯងត្រូវធ្វើយ៉ាងណាដើម្បីឲ្យបានសុខនៅក្នុងបច្ចុប្បន្ននោះទេបងអញ្ចឹង រឿងរឿងដែលយើងទាំងអស់គ្នាមានទ្រព្យសម្បត្តិពេលខ្លះក៏មិនប្រកាសថាបានសោះតែពេលខ្លះអ្នកដែលអត់មានទ្រព្យសម្បត្តិបែរជាមាននៅសេចក្តីសុខទៅវិញហេតុអីបងពីព្រោះថាអ្នកមានទ្រព្យសម្បត្តិតែខ្វះធរខ្វះនៅទូនីតិកូនអត់ដឹងទូនីតិរបស់ខ្លួនឪពុកម្ដាយអត់ដឹងទូនីតិរបស់ខ្លួននឹងមានទ្រព្យសម្បត្តិប៉ុណ្ណាក៏ដោយ នឹងអត់មានការប្រព្រឹត្តទៅនៅក្នុងទូនីតិនឹងទេក៏มันបានសក់ដែរព្រោះអីពីព្រោះមានភាពតថាมันមានទូនីតិគឺមានភាពចម្រងចម្រះច្រើនបងនឹងអត់មានអ្វីដែលជាគោលសម្រាប់គោលប្រតិបត្តិទៅណាបងនឹងរឿងនេះរឿងនោះចឹងទៅកូននឹងក៏ខូចអាប្ដីនឹងក៏ខូចពុននឹងក៏ខូចយូរយូរទៅវាទៅទាំងអស់គ្នាបង នឹងអត់មានបកលគ្រោះសារទេគ្រប់គ្រងត្របសម្បត្តិតែទីមផតទៅក៏ត្រូវរលាយនៅពេលដែលมันចោះសំរងគ្នាបងនឹងគឺអញ្ចឹងហើយរឿងដែលបានសក់នោះពេលខ្លះញាតិនិយមអត់មានត្របសម្បត្តិប៉ុន្មានទេប៉ុន្តែគ្រោះសាររបស់គាត់នឹងគាត់ហ្នឹងក៏មានទូននីតិគោរពទៅតាមល្អកូនហ្នឹងក៏ស្ដាប់ពពកម្ដាយ នឹងធ្វើទៅតាមតួលេខនីតិហើយប្រព័ន្ធហ្នឹងក៏អញ្ចឹងប្ដីហ្នឹងក៏អញ្ចឹងនឹងដឹងតួលេខនីតិរបស់ខ្លួនបាទអញ្ចឹងក៏រស់នៅជាសុខតើណាมันសូវជំរងចម្រាស់ច្រានបាទហ្នឹងហើយអញ្ចឹងបានអាថ្មាភិបជួបញោមមធ្យគាត់មានទ្រព្យសម្បត្តិដែរបាទទ្រព្យសម្បត្តិហ្នឹងច្រើនប៉ុន្តែគាត់ថាការមានទ្រព្យសម្បត្តិទាំងអស់នេះមិនមែនកើតមកមានតែម្ដងទេគឺគាត់ ការជាមួយបដីដល់កំសត់របស់គាត់ពីមុនមកហ្នឹងគឺអត់មានទ្រពសម្បត្តិសោះបាទណាប្រឹងប្រែងរកស៊ីស្ទូងស្រែបាយពហុហ្នឹងជាមួយគ្នានៅនឹងភືស្រែក្រោមដើមផ្ណតអឡោះអឡៃណាបាទហ្នឹងឯងប្រឹងប្រែងរកដល់តាពេលរកបានទ្រពសម្បត្តិហើយញាតិញោមពុតបរិស័ទមកហ្នឹងឯងខ្លួនក៏មានផ្ទះ សំបែងស្គមស្កាយប្តីនឹងក៏មានឋានៈបនស័កពង្ពោះបែជាបែកគំនិតទៅរកនៅស្ត្រីដទៃទៀតឃើញទេហើយញោមដែរគាត់ជួបផ្ទះរឿងប្តីអីចឹងគាត់ថាអត់ចង់រសចង់ស្លាប់ពិបាកចិត្តឃើញទេញោមមានទ្របសម្បត្តិហើយມັນប្រកាសថាបានសោកបែជាត្អូនថាມັນស្រួលតែចង់តែដូចដើមវិញ សួតថែតឯបានដូចដែរព្រោះគាត់ថាอาการនៅរួមរស់ជាមួយគ្នាមុនក្រខត់មុនប្តីនិយាយពីស្មោះត្រង់មែនតែនហ្នឹងហើយរស់នៅសុបាយលោកល្អិនជាមួយគ្នាដល់ពេលប្តីនៃឯងមានទ្រព្យសម្បត្តិបែចជាមានការបែកចិត្តបែកកំណត់និងទៅបរិទ្ធរឿងឯផ្ដេសផ្ដាសអញ្ចឹងទៅតាមមនញោមយល់ណាបងអាហ្នឹងគឺអញ្ចឹងគឺគាត់នឹងកើតទុក្ខលំបាក ចង់ឲ្យអ្វីៗហ្នឹងដូចដើមវិញមានតួសម្បត្តិប៉ុណ្ណឹងມັນសបាយចិត្តទេបើបើបានបានក្រដូចមុនអាចប្តីគាត់នៅជប់ចំវិញវាទៅអញ្ចឹងទៅវិញណាអាហ្នឹងអាហ្នឹងកើតមកពីអីគឺកើតមកពីខ្វះធូរនេះឯងដែរប្រពុតប្រអងសម្ដែងថាត្រូវស្មោះត្រង់នឹងគ្នាណានឹងមានប្រពន្ធ ហើយក៏ស្មោះត្រង់ជាមួយប្រពន្ធហើយប្តីនឹងក៏មានហើយក៏យើងត្រូវស្មោះត្រង់ជាមួយប្តីមិនត្រូវរហេតរហូតណាបាទអាហ្នឹងទៅអាវិញឲ្យបានសក់ដល់ពេលអញ្ចឹងវាមានសក់មកពេលណាវាជួបរឿងកើតຕົកទៅវិញមានតបមិនតែឲ្យប្តីអត់ជොបជុំនឹងចង់ជොបជុំទៅធ្វើប៉ុនឬក៏ជොបជុំទៅទីកន្លែងណាផ្សេងផ្សេង នឹងសាងអនុស្សាវរីយ៍ល្អៗអត់បានបាទអាហ្នឹងដែលភាពមានទ្រព្យសម្បត្តិតែអត់បានសុខបាទហ្នឹងហើយប៉ុន្តែរឿងទាំងអស់នេះនិយមពុតបាល់សាត់ជូនកាលការភ្ញាក់រលឹកមកវិញទៅក៏បានសុខទៅ ខាងមិនប្រកាសថាអ្នកដែលមានទ្របសម្បត្តិហើយក៏មានជួបរឿងបញ្ហាចឹងល្ហូដែរតែញាតញោមពុទ្ធបរិស័ទត្រូវស្វែងយល់ណាបងណាជាពិសេសគឺគោរពទៅតាមធម៌ប្រតិបត្តិទៅតាមអ្វីដែលពុទ្ធប្រអង្គត្រង់លើកមកហ្នឹងមានតែភាពស្មោះត្រង់ជាមួយគ្នាចិញ្ចឹមជីវិតនឹងខំប្រឹងថែរក្សាទ្របសម្បត្តិដែលប្តីរកបានមកហើយប្តីហ្នឹងក៏ប្រឹងប្រែងនឹងការរកស៊ីចឹងតែបង នឹងបានមកក៏ធ្វើទៀននឹងចែកទៀនអីដល់អ្នកក្រអ្នកខត់ឬក៏អ្នកដែលអត់ទីពឹងឬក៏ធ្វើបွန်អីដែលយើងអាចធ្វើបានក៏ធ្វើទៅហើយចិញ្ចឹមកូនចិញ្ចឹមប្រពន្ធប្រពន្ធនឹងមានទ្រព្យសម្បត្តិក៏ត្រូវចិញ្ចឹមបែបនេះដែរពេលខ្លះហ៎ ពេលមិនតែពឹងលឺប្តីទាំងអស់ឯណាចុងកាលទៅវាមានបញ្ហាដោយโรកជំងឺរាពៀតឈឺអីចឹងទៅយើងស្មោះត្រង់ជាមួយគ្នាចិញ្ចឹមគ្នានឹងទៅវិញទៅមកហ្នឹងអាហ្នឹងគឺថាបានសក់ទៅតាមហ្នឹងពេលពុកម្ដាយចាស់ទៅມັນថាពុកក្មេកពុកម្ដាយខ្លួនឯងទេយើងបំរើយើងជូនទៅទាំងប្តីទាំងប្រពន្ធហ្នឹងបង បើបាក់ចិត្តឲ្យតលីពួកពុកគេម្ដាយគេក៏ចិញ្ចឹមកូនគេដែរហើយយើងយកកូនគេមកថែរច្សាមកធ្វើជាប្រពន្ធឲ្យគាត់ទៅថាពុកម្ដាយមិនបានចិញ្ចឹមអានឹងក៏មិនអល្អដែរនឹងហើយយើងក៏រស់នៅជាមួយពុកម្ដាយអញ្ចឹងក៏គាត់ចិញ្ចឹមអញ្ចឹងអញ្ចឹងប្រពន្ធក៏ត្រូវដឹកខើញប្ដីនឹងពុកម្ដាយចិញ្ចឹមប្ដីដែរអាចឹងក៏ត្រូវសង្គ្រោះសង្គ្រោះអញ្ចឹងតែ អានឹងដែលមានភាពសុខជាមួយគ្នាណាណាមកនិយាយនៅក្នុងភាពនៃការគ្រប់គ្រងផ្ទះដែលថាមានទ្របសម្បត្តិហើយជូនការពេខ្លះអត់សុខព្រោះអីព្រោះតែខ្វះនៅធัวហ្នឹងប៉ុន្តែបើមានទ្របសម្បត្តិហើយមានការគោរពប្រតិបត្តិទៅតាមទូនីតិអានឹងបានសុខកាន់តែល្អទៅទៀតទ្របសម្បត្តិក៏មាននឹងហើយអាមានធัวកូនហ្នឹងក៏គ្រប់ល្អពុកម្ដាយមានទូនីតិចេះមើលការខុសត្រូវនឹងទាំងល្អអានឹងរស់នៅជាសុខ បាទឃើញដែរបាទការរត់សក់ទៅធ្វើប៉ុនធ្វើសេក雷ល្អអីជាមួយគ្នាអញ្ចឹងទៅនឹងក៏មានភាពថ្លៃថ្នូរទៅតាមហ្នឹងដែរហ្នឹងហើយដល់ពេលអ្នកខ្លះទៅមិនមិនមានទ្រព្យសម្បត្តិក៏ដោយប៉ុន្តែរសនៅមានធូរបើការគោរពប្រតិបត្តិអញ្ចឹងក៏បានសក់ទៅតាមហ្នឹងប៉ុន្តែគាត់ថាយើងមិនមានទ្រព្យសម្បត្តិប៉ុណ្ណឹងទេតែសេក雷សក់តាមផ្លូវចិត្តហ្នឹងគឺមានបាទដូចសារមានការគោរពប្រតិបត្តិទៅតាមធូរនៃឯងអញ្ចឹង ប្រធនេះគឺថាជាឱសថជាថោសម្រាប់ព្យាបាលនៅមនុស្សសត្វនឹងឯងឲ្យតែប្រមទទួលគោរពប្រតិបត្តិនៅបធោនេះឯងបាទឃើញទេយើងតាមតួលេតាមអ្វីដែលពពតប្រអងសំដែងមកទៅហើយហ្នឹងគឺថាបានសោកតាមហ្នឹងឯងបាទអញ្ចឹងឲ្យការរស់នៅរួមប មានជីវិតរស់នៅក្នុងសង្គមតែជួបបញ្ហាកើតឡើងជាពិសេសការប៉ះទង្គិចគ្នាដោយវាចាគឺការប្រើពាក្យសម្ដីចិត្តកំណត់កិតខុសគ្នានឹងនឹងបៀតបៀនគ្នាចឹងសង្គមដែលមានការបៀតបៀនគ្នាសង្គមនោះឯងរោគនៅសេចក្តីសោកมันបានទេតែងតែជួបនៅសេចក្តីຕົកលំបាកសង្គមគ្រួសារកណីរស់នៅក្នុងសង្គមនឹងកណី អញ្ច <the> ឹងការបប្រតិបត្តិខ្លួនដើម្បីឲ្យរសនៅរួមគ្នាសកក្នុងសង្គមទទួលបាននៅសេចក្តីសកពុទ្ធសាសនាក៏មានគោលធក្នុងការរសនៅរួមក្នុងសង្គមក្រមនឹងគឺថាការរសនៅនឹងគឺត្រូវឋិតនៅក្នុងសង្ខៈវឌ្ឍោណាសង្ខៈវឌ្ឍោនឹងគឺសម្រាប់ជួយសង្គ្រោះគ្នាទៅវិញទៅមកតាមសមគួរ និងលັດតិភាពណាມັນថារសនៅទីណានោះទេសង្គមមនុស្សមានទួលនីតិត្រូវបំពេញបប្រតិបត្តិដោយតទៅហ្នឹងឯងទីមួយតែទៀននេះគឺការចែកទ្រព្យសម្បត្តិធនធានណានិងចំណេះដឹងរបស់ខ្លួននឹងឲ្យដល់អ្នកដតីដឹងដែលកំពុងខ្វះខាតនៅពេលមានអាកីភ័យបាតុភូតធម្មជាតិកើតឡើងនឹងឬថាគិតមិនចេញ มันมันមានគំនិតมันមានចំណេះដឹងជាដាមអញ្ចឹងមនុស្សនៅក្នុងសង្គមហ្នឹងដែលដែលយើងរស់នៅនឹងគេថាយើងមិនគួរមើលនឹងផ្នែកទេនឹងទោះបីជាអ្នកមានឬក៏ក្រចាំបាច់ណាស់ដែលយើងអាចជួយបានក៏ជួយទៅទាំងពងបាយទាំងបងប្អូនទាំងសង្គមគ្រួសារនៃឯងគឺថាត្រូវតែជួយហ្មងហ្នឹងឯងឃើញគេទៅ អ <laughs> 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 ីអីចឹងទៅក៏ជួយបានជួយទៅនឹងឃើញព្រះសង្ឃឃើញវត្តអារាមខ្វះខាតញាតិញោមពុទ្ធបរិស័ទខ្លះក៏គាត់មិនមើលនឹងផ្នែកនោះទេតែងតែធ្វើទាននេះអីឃើញទេបងសម័យកាលណាក៏ដោយចំពោះសពបរោះចំពោះអឺមគលដែលរសនៅមានធម៌នឹងគឺថា ដែលធូរនៅភាពជាបកលមានចត្តលីនឹងឯងបាទມັນអាចខ្វះបានណាណាគាត់ចូលចិត្តធ្វើនឹងជួយសង្គ្រោះនឹងការជួយសង្គ្រោះនេះឯងមិនសម្លឹងឃើញផលចង់តែបានមកវិញទេគឺថាធ្វើទានហ្នឹងគឺជួយដល់មនុស្សដល់អ្នកនៅក្នុងសង្គមឬក៏កូនប្រុសស្រីអីណាគាត់ជួយសង្គ្រោះនឹងដោយការឲ្យទាននេះឯងហ្នឹងឃើញទេការរស់នៅរួមការ នៅក្នុងទីណាក៏ដោយបើត្រូវការឲ្យនឹងផ្នែកគណិតនៃចំណេះដឹងទ្របសម្បត្តិអីផ្សេងផ្សេងនឹងក៏យើងអាចធ្វើបានក៏ធ្វើទៅអាហ្នឹងតែយើងត្រូវការរសនៅរួមនឹងគុំកំណាញ់ស្វិតពេចក៏មិនអល្អដែរឬជានៅក្នុងបារាលោកលើកមកអ្នកនឹងមិនបានចិញ្ចឹមបីបាច់អស្ាឬក៏ការធ្វើទានឯហ្នឹងប្រព្រឹត្តទៅ នឹងការដែលកំណាញ់ណានៅสมមជាចកឲ្យហ្នឹងក៏มันបានมันបានល្អដែរគឺថាធ្វើឲ្យយើងដល់នៅសេចក្តីវិនិច្ឆ័យឃើញទេអញ្ចឹងពពុតប្អូនសំដែងមកថាត្រូវតែមាននៅសង្កៈហៈគឺការសង្គ្រោះនេះការធ្វើទានឃើញទេមិនដាច់អហង្ការទេតែបើយើងធ្វើបានបើយើងมันមានលទ្ធភាពធ្វើបានមានគណិតក៏ចែកជាគណិតយ៉ាងតែមានចំណេះដឹងបណ្ណាយ៉ាងអាច ជួយប្រាប់នឹងណែនាំទៅអាហ្នឹងក៏ជាផ្នែកនៃការដែលយើងធ្វើទានដែរព្រោះទានក្នុងពុទ្ធសាសនាលោកលើកមកមានធម្មទាននិងអមិសទានឃើញទេយើងអត់មានអមិសទានមានធនធានច្រើនតែមានធម្មទានការចេះដឹងផ្នែកខាងអីដែលជាការជួយសង្គ្រោះប្រាប់មនុស្សហ្នឹងឲ្យបានរីកចម្រើនយើងប្រាប់ដែរហ្នឹងឯង ជាវិញទៅប្រាប់កុំឲ្យគេធ្វើចោលប៉ុណ្ណឹងឯងបងប្រិតអក្រក់ប៉ុណ្ណឹងឯងចំណេះវិជាដែរប្រព្រឹត្តទៅនាំឲ្យគេបានរីកចម្រើនបានសុខហើយមិនប្រព្រឹត្តខុសច្បាប់ទម្លាប់នឹងអាហ្នឹងយើងបង្ខាត់បង្ហាញទៅអាហ្នឹងគេហៅថាចែកនៅចំណេះដឹងខាងបធោហ្នឹងប្រសងលោកមានតួនាទីបង្ខាត់និងធូរមានព្រះវិន័យព្រះ អឺសោតប្រតិធមអីចឹងទៅទៅតាមលំដាប់អីចឹងទៅញាតិញោមពុតបัวសัตว์រស់នៅក្នុងសង្គមនឹងឃើញអ្នកដតីគ្នាបាត់បង់សតិបាត់បង់កំណត់มันអាចគិតយល់យើងអាចជួយប្រាប់បង្ហាត់បង្ហាញអីចឹងទៅពេលខ្លះមនុស្សគិតមិនឃើញឯងនៅពេលដែលគ្មានកំណត់អំពីអ្នកដតីដល់ពេលយើងបង្ហើបយើងបង្ហាញទៅ គាត់យល់បងនឹងធ្វើឲ្យគាត់នឹងคลายទៅជាបុគ្គលមាននៅសតិស្មារតីហើយប្រឹងប្រែងទៅក៏បានសម្រេចទៅតាម aka ដែលយើងប្រាប់ចម្លេះចំណេះដែលយើងដល់ដល់គាត់ហ្នឹងអាហ្នឹងមានឆាំងបងហ្នឹងយើងជួយដោយការធ្វើយើងមិនមានទៀនមិនមានប្រ ॉप សម្បាក់ច្រើនយើងជួយផ្នែកខាងទេសនាបញ្ញុលនឹងឯងអាហ្នឹងដែលជាផ្នែកមួយនៃទៀនហើយបង តែគេទីនដល់ខ្លាំងខ្លាទៅទៀតពពុតប្រអងសម្ដែងនឹងឲ្យចេះដឹងដល់គេនឹងទីនសម្បើមកបាទតែយើងគិតថាតើមានប្រອບសម្បត្តិបានខ្លាំងថាទេគឺវាប្រស្រាយគ្នាបើញត្តិនិយមពុតបលសັດមានតອບសម្បត្តិទុនធានច្រើនចង់ជួយទ្រទ្រង់បំរុងធ្វើជាកត់ជាសាលាធ្វើជាផ្ទះធ្វើជាអីជួយដល់អ្នកក្រីក្រអគីភ័យឆេះអីអត់ផ្ទះនៅចង់ធ្វើក៏ធ្វើទៅបងនឹងមានប្រອບសម្បត្តិ អ្ហ៎អានឹងយើងមានត្រុសសម្បត្តិច្រើនពុទ្ធមានទៅបៈពិសេទអីបាទហើយតែយើងធ្វើប៉ុន um, ្តែយើងគិតថាធ្វើទៅធម្មទានអញ្ចឹងបានអីនឹងយើងអត់គិតទេតាំងកាពុទ្ធអាក okay. ំណត់នៃការដែលយល់ដឹងនៃការគោរពប្រតិបត្តិត្រឹមត្រូវចេះឆ្លេះវៃនឹងគឺថាបានដោយការពញ្ញុលហ្នឹងឯងបាទអានឹងគឺជាទៀននៅក្នុងពុទ្ធសាសនា ចឹងប្រអងសំដែងឲ្យយើងមាននៅសង្កៈហៈការរសនៅរួមបោះបានសក់ហើយមួយទៀតតកតងអំពីទី2គឺបេយៈវេចាំងហ្នឹងគឺថាការពោវិចារពីរសវិសាពាកសុភាពផ្អែមល្ហែមទៅកាន់បុគ្គលលទ្ធិដែលកំពុងជួបនៅសក្ត័យទុកមានការបាត់បង់បុគ្គលចិត្តីឆ្លាញ់ចេញតាម មកគ្រប់គ្រងរုပ်នៅពេលដែលមាននៅសេចក្តីຕົកតែបាត់បង់ស្មារតីនៅពេលដែលទទួលពាក្យពីរសវិញ្ញាណតន្ត្រីរមែងរំសាយសេចក្តីຕົកនៅបានណានឹងដោយមានមិត្តអ្នកអរអាណដឹងឲ្យកពိုးពាក្យពីរសភាសាហើយមនុស្សនៅក្នុងសង្គមហ្នឹងគេថាពោលពាក្យឲ្យមានការស្រឡាញ់និងការគ្រប់គ្រងក្រុមគ្រួសារនិង នឹងមានការពាកសំដីពិរោះដាក់គ្នាជួយសង្គ្រោះនឹងដោយពាកណាដែលជាពាកមានប្រយោជន៍ពាកខ្លឹមសារហ្នឹងយើងពន្យល់ណែនាំសង្គ្រោះដោយវាចាហ្នឹងសភាវពរិបសាហ្នឹងគេថាល្អបងណែជួយគ្នាបងហើយមួយទៀតទី3គេថាប្រព្រឹត្តអដ្ឋចរិយាហ្នឹងគឺថាប្រព្រឹត្តជាប្រយោជន៍ ជួយកិច្ចការងារគឺធ្វើនៅអង្គើណាដែលមានប្រយោជន៍សម្រាប់ខ្លួនឯងផងសម្រាប់អ្នកតន្ត្រីផងដោយជាការសិក្សារៀនសូត្រលើលោកផ្លូវធរនឹងក្រមិនធ្វើជាប្រយោជន៍សម្រាប់គ្រួសារសង្គមប្រទេសជាតិទាំងមូលអញ្ចឹងការប្រព្រឹត្តនឹងឯងជាប្រយោជន៍បង្ហាញនៅដំឡៃថាមនុស្សនឹងជាគំរូដ៏ល្អរបស់អ្នកតន្ត្រីហើយណាអានឹងថាប្រព្រឹត្តជាប្រយោជន៍ឲ្យដល់ពេលទី4សមណត្តតានឹងភាពជាបុគ្គល និងមានខ្លួនស្មោះស្មាมันយកព្រៀបលើគ្នាជួយគ្នាដោះស្រាយបញ្ហាដែលកើតឡើងថែមទាំងมันប្រកັນខ្លួនมันលើកដំកើងខ្លួនឯងมันមានមេនៈនិងតិដ្ឋិមើលងាយអ្នកដតេឋានៈនេះมันស្មើខ្លួនมันសមនឹងខ្លួនទៅខ្សែបគប់ថាអញជាអ្នកមាននៅស័កធម៌มันគួទៅនិយាយរោគចំពោះអ្នកមានស័កតូចណាតូចតូចណាថាអញនេះជាអ្នកចេះ มันគួរទៅនិយាយជាមួយអ្នកលងងជាតាមណានឹងនៅក្នុងប្រទេសជាតិទាំងមូលនឹងកាលណាបើយើងมันប្រកាន់มันគិតអញ្ចឹងណាដោយការតម្កល់ខ្លួនស្មោះស្មားអញ្ចឹងទៅអានឹងការរស់នៅរួមនឹងជាសក់ឯងបាទក៏ប្រត់ទៅអញ្ចឹងអញ្ចឹងនៅក្នុងការរស់នៅក្នុងសង្គមក្រូសាក្នុងអីហ្នឹងមានធัวមានការគោរពអញ្ចឹងបាទត្រូវមាននៅសង្គហវឌ្ឍកាសង្គ្រោះនឹងអានឹងទៅរស់នៅជាសក់ នឹងញាតិញោមពុតបលស័តມັນអាចរសនៅតែឯងបានហើយយើងបានធំក៏ມັນប្រកាសថាខ្លួនឯងបានធំដោយសមត្ថភាពតែខ្លួនឯងតែម្យ៉ាងដែរគឺមានអ្នកនៅខាងក្រោមអ្នកនៅនឹងឯងឲ្យយើងបានសុកឲ្យយើងបានធំជំរុញឲ្យខ្លួនយើងនឹងคล้ายទៅជាបុគ្គលល្បីអស្ចារនឹងគឺនៅពីក្រោយគឺអ្នកដែលជួយនឹងឯងហើយបើយើងបានធំបែរជាកើតក្តុំមានភាពជាបុគ្គលมันបានតម្កល់ខ្លួនស្មារតី ហ្នឹងมันបានសពតែអញ្ចឹងយើងយល់នៅរួមត្រូវមានធေါ်ហៅថាសង្កៈវត្ថុនេះឯងបើយើងមានទាំងហ្នឹងយើងធុំកណ្ដឹងក៏អ្នកតូចហ្នឹងគេស្រឡាញ់គេរាប់អានគេសរសើរគេពេញចិត្តគេនឹកឃើញដល់យើងហ្នឹងជាបកលដែលมันมันវាយរឹកมันលើកខ្លួនឯងខ្ពស់ នឹងប្រព្រឹត្តទៅចេះជួយធ្វើទានសម្ដីវិចារពន្យល់មនុស្សម្នាទាំងឡាយប្រព្រឹត្តខ្លួនជាប្រយោជន៍ហើយតម្កល់ខ្លួនស្មារមិនប្រកាន់ដល់ខ្លួនឯងនឹងធម៌បណ្ណាទេនឹងគឺថារសនៅនឹងដោយមានចិត្តនឹងឯងគឺប្រកបតដោយភាពជាអ្នកសង្គ្រោះមានហៅថាសង្កៈវត្ថុនេះឯងនឹងអញ្ចឹងកម្មាភិបលើកយកមក តែចំណុចទាំងគោលការណ៍របស់នៅបានសក់ហ្នឹងគឺថានៅក្នុងរេត្រីនេះប៉ុណ្ណឹងឯងបាទនឹងបានជាធមទានក៏ប៉ុន្តែនៅក្នុងរេត្រីនេះពេលវេលានឹងអស់ទៅហើយបាទអញ្ចឹងគឺសូមប្រម៉ែប្រមូលប៉ុនកុសលទាំងអស់ដែលកាត់ចាញ់អពីធមទានក្តីអមិស្ទានក្តីអ្វីតែជាចំណែកនៃសេចក្តីល្អរបស់តាមាភិភខ្ញុំកណារក៏សូមប្រគេន ដ <that's> ល់ប្រកាសនាពជនចាស់គ្រប់ប្រ Ã ងនិងញាតញោមជាពុទ្ធបរិស័ទប្រុសស្រីគ្រប់រូបទាំងអស់ដែលចំណាយពេលវេលាក្នុងការស្ដាប់នៅព្រះធម៌នៅក្នុងរាត្រីនេះសម្បនកុសលបានជាបចាយរួចចាក់ទុកកំបីគ្នគ្នទៀតឡើយនៅក្នុងខណៈពេលនេះខ្ញុំប្រកាសរណាសង្ឃុនក៏សូមក្រាបថ្វាយបង្គំលានិងសូមចម្រើនពលា